ព្រោះតែការឈឺចាប់ពីការធ្វើបាបរបស់ថៃលោកកឹមសានប្រឹងប្រែងបង្កើតសិប្បកម្មផលិតម្សៅភីហ្សាដោយខ្លួនឯងឈប់ពឹងថៃតទៅទៀតដោយសារតែការឈឺចាប់នឹងការធ្វើបាបពីសំណាក់អាជីវករជនជាតិថៃដែលធ្លាប់រកស៊ីជាមួយគ្នាលោកកឹមសានម្ចាស់ផលិតកម្មផលិតម្សៅភីហ្សាគ្រួសាររីករាយបានខិតខំប្រឹងប្រែងតស៊ូពីការនាំចូលម្សៅភីហ្សាពីប្រទេសថៃមកផ្គត់ផ្គង់ក្នុងស្រុកងាកមកបង្កើតសិប្បកម្មដោយខ្លួនឯងហើយចាប់ផ្ដើមកាត់បន្ថយការនាំចូលពីថៃបន្តិចម្ដងរហូតដល់កាត់ផ្ដាច់ទាំងស្រុងលោកកឹមសានជាកូនកសិករមកពីភូមិអង្គរជ័យទី1ឃុំដំណាក់កន្ទួតខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតបានឆ្លងកាត់បទពិសោធន៍ការងារនិងអាជីវកម្មជាច្រើនមុននឹងលោកអាចបង្កើតសិប្បកម្មផលិតម្សៅភីហ្សាផ្គត់ផ្គង់នៅលើទីផ្សារនិងមានការគាំទ្រពីអាជីវករជាច្រើននៅក្នុងប្រទេសកម្ពុជាថ្លែងប្រាប់ក្រុមការងារ The Cambodia Morning Post លោកកឹមសានបានឲ្យដឹងថាមុននឹងលោកសម្រេចបង្កើតផលិតកម្មផលិតម្សៅភីហ្សាដោយខ្លួនឯងនៅក្នុងស្រុកដំបូងឡើយលោកបានរកស៊ីជាមួយអ្នកនាំចូលម្សៅភីហ្សាពីប្រទេសថៃទាក់ទងជាមួយអាជីវករនៅក្នុងប្រទេសថៃនាំចូលម្សៅភីហ្សាមកផ្គត់ផ្គង់ឲ្យអាជីវករក្នុងប្រទេសកម្ពុជាដោយផ្ដោតលើភីហ្សាខ្នាតតូចលក្ខណៈគ្រួសារពោលគឺជាភីហ្សាតម្លៃ 10000 រៀលឬ 20000 រៀលដែលអាជីវករដាក់លក់តាមផ្លូវឬមុខផ្ទះរបស់ខ្លួនលោកបានបន្តថាការរកស៊ីដំបូងមានភាពរលូនទៅមុខមិនជាមានបញ្ហាអ្វីទេប៉ុន្តែក្រោយមកអាជីវករថៃបានចាប់ផ្ដើមរើសអើងនិងមិនយកចិត្តទុកដាក់លើទំនិញដែលផ្ញើមកឲ្យលោកផ្ញើទំនិញដែលអន់ឬទំនិញដែលមិនមានការវេចខ្ចប់ត្រឹមត្រូវទាំងដែលលោកបានទូទាត់ប្រាក់គ្រប់ចំនួនមិនឲ្យខ្វះសូម្បី1បាតដោយសារតែខឹងនឹងទង្វើនិងអត្តចរិតរបស់អាជីវករថៃដែលរកស៊ីជាមួយគ្នាលោកក៏ចាប់ផ្ដើមរិះរោបមធ្យោបាយធ្វើយ៉ាងណាផលិតម្សៅភីហ្សាដោយខ្លួនឯងវិញដោយឈប់ពឹងពាក់លើអាជីវករថៃតទៅទៀតតើមូលហេតុអីដែលខ្ញុំមានគំនិតធ្វើម្សៅភីហ្សាហ្នឹងដោយខ្លួនឯងចំណុចសំខាន់តែមួយរឿងឯងបងប្អូនគឺជនជាតិថៃធ្វើបាបបាទថៃជនជាតិថៃធ្វើបាបយើងត្រង់ថាយើងជាអតិថិជនរបស់គេប៉ុន្តែគេអត់មានការទទួលខុសត្រូវជាមួយយើងបន្តិចសូម្បីតែបន្តិចទិញម្សៅភីហ្សាពីប្រទេសថៃមកការរៀបចំផ្ញើឡានវរៈបុណ្យធម្មមានរថបាងកកភ្នំពេញណាផ្ញើតាមវរៈបុណ្យធម្មមកថ្លៃឡានពីបាងកកមកដល់ព្រំដែនយើងចេញឆ្លងព្រំដែនយើងទទួលខុសត្រូវពីព្រំដែនមកភ្នំពេញយើងទទួលខុសត្រូវអត់ខ្វល់រឿងម្សៅនំហ្នឹងការ៉ោខំការ៉ោកាកេអត់ខ្វល់ថាម្សៅនំហ្នឹងត្រូវទឹកអត់ខ្វល់ថាម្សៅនំហ្នឹងដោះផ្សិតគេអត់ទទួលខុសត្រូវទាំងអស់អញ្ចឹងបានន័យថាយើងរងនៅសម្ពាធគ្រប់បែបយ៉ាងអាហ្នឹងជាផ្នែកមួយដែលថាខ្ញុំនិយាយមកជាផ្នែកតូចមួយនៅមានចំណុចច្រើនជាងហ្នឹងទៀតដូចជាការវេលុយយើងវេលុយឲ្យគេមិនយើងវេជាលុយបាតហើយយើងយកលុយខ្មែរយើងទៅដូរជាលុយបាតនៅផ្សារអូឡ িম্প ិកវេលុយបាតហ្នឹងទៅឲ្យគេអាសេវាវេលុយហ្នឹងក៏យើងអ្នកចេញទៀតសរុបមកគឺយើងទាំងអស់លោកបន្ថែមថាមុននឹងលោកអាចបង្កើតសិប្បកម្មផលិតម្សៅភីហ្សានេះបានលោកបានសិក្សានិងស្វែងរកគ្រូជំនាញជួយបង្ហាត់បង្រៀនជំនាញដុតនំហើយនៅទីបំផុតលោកក៏បានជួបជាមួយគ្រូជំនាញដុតនំនៅក្នុងសាលាបច្ចេកទេសពហុបច្ចេកវិទ្យាកម្ពុជាឬហៅកាត់ថាសាលា NPIC ដែលលោកបានសិក្សានិងទទួលបានការបង្ហាត់បង្រៀនជាបន្តបន្ទាប់លោកកឹមសានក៏បានរៀបរាប់ពីបញ្ហានិងឧបសគ្គមួយចំនួនដែលជួបប្រទះមុននឹងអាចឈរជើងនៅលើទីផ្សារបានមកដល់សប្តាហ៍ថ្ងៃនេះនិងមានដៃគូអាជីវកម្មរហូតដល់ជាង 1000 នាក់លោកថាសិប្បកម្មផលិតម្សៅភីហ្សាគ្រួសាររីករាយបានចាប់ផ្ដើមបង្កើតឡើងនៅឆ្នាំ 2018 ដែលនៅពេលនោះលោកបានផ្ដោតតែទៅលើការលក់សិទ្ធិអាជីវកម្មជូនអតិថិជនប៉ុណ្ណោះដែលមានន័យថាលក់ម្សៅភីហ្សាជូនអតិថិជនណាដែលជាអ្នកទិញម៉ាកយីហោភីហ្សាគ្រួសាររីករាយយកទៅធ្វើអាជីវកម្មតែប៉ុណ្ណោះបន្ទាប់ពីដំណើរការបានប្រមាណជាង1ឆ្នាំទៅ2ឆ្នាំពិភពលោករួមទាំងកម្ពុជាបានជួបប្រទះនឹងវិបត្តិជំងឺ COVID-19 ដែលនៅពេលនោះគ្រប់អាជីវកម្មទាំងអស់ត្រូវធ្លាក់ចុះមនុស្សចាប់ផ្ដើមឈប់ចាយលុយឬត្រូវចាយវាយដោយការប្រុងប្រយ័ត្នខ្ពស់ពីព្រោះតែម្នាក់ៗបាត់បង់ចំណូលស្ទើរតែគ្រប់គ្នាប៉ុន្តែបែរជាអាជីវកម្មរបស់លោករីកចម្រើនស្ទើរមិនគួរឲ្យជឿលោកបន្ថែមថានៅពេលដែលមនុស្សចាប់ផ្ដើមសន្សំលុយឬចាប់ផ្ដើមចាយវាយទៅជាងមុននំភីហ្សាតម្លៃសមរម្យចាប់ផ្ដើមមកជំនួសភីហ្សាក្នុងហាងល្បីៗដែលមានតម្លៃថ្លៃ
នៅពេលនោះលោកក៏ចាប់ផ្ដើមបដូរយុទ្ធសាស្ត្រដោយមិនត្រឹមតែផ្គត់ផ្គង់ម្សៅភីហ្សាទៅអ្នកទិញសិទ្ធិអាជីវកម្មទេតែលោកក៏បានពង្រីកការផ្គត់ផ្គង់ម្សៅភីហ្សាទៅគ្រប់អាជីវករដែលលក់ភីហ្សាលក្ខណៈគ្រួសារនិងមានតម្លៃសមរម្យទើបធ្វើឲ្យអាជីវកម្មរបស់លោកកាន់តែរីកខ្លាំងនិងពេលខ្លះសឹងតែផ្គត់ផ្គង់មិនទាន់ជូនអតិថិជនលោកកឹមសាន្តបានបញ្ជាក់ថាតាំងពីមុនពេលមានការឈ្លានពានពីប្រទេសថៃលោកបានបញ្ឈប់ការនាំចូលទាំងស្រុងនៅម្សៅភីហ្សាពីប្រទេសថៃរួចទៅហើយប៉ុន្តែនៅបន្តនាំចូលវត្ថុធាតុដើមមួយចំនួនទៀតដើម្បីមកបំពេញខ្សែច្រវាក់ផលិតកម្មក្នុងសិប្បកម្មរហូតដល់មានការឈ្លានពានពីប្រទេសថៃមកលើដែនអធិបតេយ្យរបស់កម្ពុជាលោកបានបញ្ឈប់ទាំងស្រុងនៅការនាំចូលវត្ថុធាតុដើមពីប្រទេសថៃនិងបង្វែរការនាំចូលវត្ថុធាតុដើមពីប្រទេសផ្សេងជំនួសវិញក្នុងករណីវត្ថុធាតុដើមទាំងនោះមិនមាននៅក្នុងស្រុកខ្ញុំហ៊ាននិយាយថាមកទល់ពេលនេះម្សៅភីហ្សាដែលប្រទេសម្សៅដែលនាំពីប្រទេសថៃគឺដាច់ឈឹងតែម្ដងខ្មែរយើងឈប់យកមកដាច់ស្រឡះតាំងពីមុនសង្គ្រាមខ្មែរថៃទៅទៀតមូលហេតុអីដោយសារតម្លៃប្រទេសម្សៅទិញពីថៃមកថ្លៃដើមវាថ្លៃជាងរបស់យើងនៅក្នុងស្រុកទៅហើយចុះសួរថាថ្លៃដឹកជញ្ជូនពីក្រុងថេពមកដល់ព្រំដែនឆ្លងព្រំដែនអស់លុយមួយតង់ទៀតពីប៉ោយប៉ែតមកភ្នំពេញអស់លុយមួយតង់ទៀតរហូតដល់មកដល់បេនឡាននៅភ្នំពេញនឹងហើយដឹកមកដល់កន្លែងយើងអស់លុយមួយតង់ទៀតចុះសួរថាតើអ្នកដែលនាំម្សៅពីស្រុកថៃណាមកដែលនាំមកលក់នៅស្រុកខ្មែរយើងអាចបញ្ចេញទីផ្សារក្នុងស្រុកនេះបានព្រោះយើងវាចំណេញគ្រប់បែបយ៉ាងបើយើងនិយាយរឿងថាគោលការណ៍marketing mix 4ចំណុចដែលយើងហៅថា 4P ហ្នឹងគឺយើងចំណេញលើ4ចំណុចហ្នឹងទាំងស្រុងហ្មងដែល4ចំណុចហ្នឹងយើងមានចំណុចទី1ទៅលើតម្លៃណា P ទី1 price ចំណេញទៅលើទី2 promotion បានន័យថាយើងក្នុងស្រុកលក់តម្លៃទាបជាងគេស្មើ promotion ហ្នឹងមិនត្រឹមទាបទេទិញ10ថែមឲ្យ1ទៀតបាទអញ្ចឹង promotion ទី3 placement ហ្នឹងទីតាំងយើងទីតាំងនៅចិត្តខិនកំងដល់ហើយទី4សេវាកម្មគឺយើងល្អជាងអ្នកដែលនាំម្សៅពីស្រុកថៃអញ្ចឹងហើយបានថាទៅលើវិស័យចំណីអាហារប្រទេសម្សៅភីហ្សានេះគឺខ្មែរយើងអាចរស់ដោយខ្លួនឯងបានតែម្ដងលោកបានបញ្ជាក់ថាក្នុងពេលដែលសិប្បកម្មផលិតម្សៅភីហ្សាគ្រួសាររាយទទួលបានការគាំទ្រពីពលរដ្ឋកម្ពុជានិងក្នុងពេលដែលពលរដ្ឋកម្ពុជាកំពុងពហិការផលិតផលរបស់ថៃលោកក៏បានបន្ថែមនៅផលិតផលថ្មីជាបន្តបន្ទាប់ដើម្បីផ្គត់ផ្គង់លើទីផ្សារក្នុងវិស័យម្ហូបអាហារដូចជាទឹកម៉ាយ៉ូណេសទឹកលាបភីហ្សាហើយនៅក្នុងពេលឆាប់នេះលោកនឹងផលិតទឹកម្ទេសទឹកប៉េងប៉ោះដើម្បីផ្គត់ផ្គង់លើទីផ្សារជំនួសឲ្យផលិតផលថៃដូចជារួមចំណែកកាត់បន្ថយផលិតផលនាំចូលពីបរទេសស្របតាមអនុសាសន៍របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតផងដែរ